Welcome to Sinh Smoz Snare, the family YJO. ឬបាត់នឹងធ្វើផុសណៃហាធ្វើយ៉ាងណាទើបបងអាចលេចចូលបាធ្វើយ៉ាងណាទើបតាមសុំទៅឬរួមនៅមើលអត់ថាគេឬប្រាប់គេថាយើងមិនអាចស្វាគ្នាបានស្នេហាគឺអត់មានយល់តែអារម្មណ៍មិនទាន់ខ្លាមិនទាន់ហ៊ានធ្វើបាត់គេ